សូមអញ្ជើញអង្គុយចុះអង្គជំរះប្រកាសបន្តកិច្ចសមនាការនីតិវិធីសមនាការមន្ត្រីតុលាការអញ្ជើញសាក់សីជូវិនចូលមកកាន់សាលសមនាការ សួស្តីលោកសាក់សីតើលោកមានឈ្មោះអ្វីបាទខ្ញុំឈ្មោះជូវិនលោកជូវិនតើលោកមានអាយុប៉ុន្មានឆ្នាំហើយឆ្នាំហើយលោកឆ្លើយម្ដងទៀតហើយសូមណែនាំលោកថាលោកបងអង្គបន្តិចក្រោយពេលស្ដាប់សំណួរ ដោយលោកមើលនៅក្បាលមីក្រូខាងមុខនឹងឲ្យសញ្ញាភ្លើងក្រហមទើបលោកអាចផ្ដើមនិយាយបានដើម្បីឲ្យសំឡេងរបស់លោកនឹងអាចត្រូវចូលនឹងប្រព័ន្ធសំឡេងនៅក្នុងសាលសម្ដែងនេះហើយដើម្បីបតិចរិតកត់ត្រាទុកនឹងសំឡេងរបស់លោកផងហើយនឹងមានការបកប្រែពីភាសាខ្មែរទៅភាសាអន្តរជាតិពីទៀតគឺអង់គ្លេសនិងភាសាបារាំងដើម្បីឲ្យភាគីដែលចូលរួមនឹង សាធារណជនដែលចូលរួមនឹងបានស្ដាប់នឹងបានយល់អំពីសក្តិកម្មរបស់លោកតើលោកយល់ដែរឬទេបានយល់តើលោកមានអាយុប៉ុន្មានឆ្នាំហើយខ្ញុំមានអាយុ50ឆ្នាំតើសប្តាហ៍ថ្ងៃនេះលោកមានទីលំនៅនៅទីកន្លែងណាហើយលោកប្រកបមុខរបរ រកស៊ីធ្វើអ្វីដែរបាទខ្ញុំនៅភូមិសុភីសង្កាត់កំពង់ស្វាយក្រុងស្រីសុភ័ណ្ឌខេត្តបន្ទាយមានជ័យមុខរបរគ្រូបង្រៀនលោកជូ បិណ្ឌតាមរបាយការណ៍របស់កាលាមេជីសមនាការថាលោកមិនមានជាប់ចំណងញាតិលោហិតឬក៏ញាតិប្រពន្ធឬក៏សហព័ន្ធជាមួយនឹងភាគីនៅរឿងក្តីនេះទេហើយថាលោកបានថ្បតរួចហើយមុនពេលលោកអញ្ជើញចូលមកកាន់សាលសមនាការនេះតើពិតមែនដែរឬទេបាទពិតមែនលោកជូវិននៅក្នុងនាមលោកជាសាក្សី គឺលោកមានសិទ្ធិបដិសេធក្នុងការឆ្លើយទៅនឹងសំណួរឬក៏សូមឲ្យលោកធ្វើអំណះអំណាងមួយណាមួយឬច្រើនណែនាំឲ្យដាក់បរិទ្ធភាពទៅលើខ្លួនលោកទន្ទឹមនឹងនេះក្នុងនាមលោកជាសាក្សីលោកមានករណីកិច្ចនិយាយទៅកាលណាដែលពិតដែលលោកបានដឹងបានឮបានឃើញដោយផ្ទាល់លោកជូវិនតើលោកបាន ធ្លាប់បានស្គាល់ជនជាតិចោតឈ្មោះកាំងកិច្ចអ៊ីវហៅដូចនេះនៅក្នុងអំឡុងពេលណាដែរបាទលោកចៅក្រមខ្ញុំបានស្គាល់លោកកាំងកិច្ចអ៊ីវហៅដូចឈ្មោះនេះខ្ញុំស្គាល់ក្រោយទេ ឈ្មោះពីដើមមកឈ្មោះហងពិនដែលខ្ញុំស្គាល់តាំងពីឆ្នាំ 1995 រហូតមកដល់ឆ្នាំ
1997 ខ្ញុំស្គាល់ក្នុងនាមសហការីក្នុងអាជីពជាគ្រូបង្រៀនការនោះលោកចាំទេថានៅក្នុងឆ្នាំដែលលោកបានជួបប្រស្រ័យតាក់ទងនឹងស្គាល់ជាមួយនឹងជនជាតិចោតដែលលោកអះអាងមិញថាកាលពីជួបនឹងគឺឈ្មោះហុងពិនហើយចំណែកឯឈ្មោះកាំងកិច្ចយាវហៅដូចនឹងគឺលោកទើបតែស្គាល់ ក្រោយមកទេហើយសំណួរសួរថាតើនៅក្នុងការដែលជួបនោះតើធ្វើគ្រូនឹងនៅទីកន្លែងណាដែរកាលនោះ ការលោកគាត់ធ្វើគ្រូនៅភូមិគំភូមិគំនោះជាសាលាមួយដែលនៅក្រុមការគ្រប់គ្រងរបស់ការិយាល័យអប់រំស្រុកស្វាយជេបាទក្រោយមកទៀតដោយមានសន្តិសុខផ្ទាល់ខ្លួនរបស់គាត់ក៏បានមកសុំមកនៅក្នុងការិយាល័យដើម្បីគ្រប់គ្រងស្ថានភាពរបស់គាត់ឲ្យមានសុវត្ថិភាពផ្ទាល់ខ្លួនក៏ខ្ញុំបានអនុញ្ញាតឲ្យគាត់មកនៅក្នុងការិយាល័យអប់រំស្រុក បើកបើកទំលែងគាត់បន្តចម្លើយបើកគាត់ទៀតនៅគាត់ជាសហការីគ្រូបង្រៀនម្នាក់នៅក្នុងសាលាផ្គំសាលាផ្គំនោះគឺជាសាលាមួយដែលលោកក្រុមអវ៉ាតរបស់ការិយាល័យអប់រំស្រុកស្វាយជេ នៅឆ្នាំ1995សាលាផ្គំនឹងជាកម្រិតបឋមសិក្សាឬក៏ជាអនុវិទ្យាល័យឬក៏ជាវិទ្យាល័យហើយកាលនោះគាត់បរៀនមុខវិជ្ជាអ្វីដែរហើយនៅថ្នាក់ទីប្រមាណកាលនោះគាត់បង្រៀននៅសាលាវិទ្យាអនុវិទ្យាល័យផ្គំ ហើយគាត់បង្រៀននៅមុខវិជ្ជារូបគីមីគាត់បរៀនសិស្សថ្នាក់ទីប្រមាណដែរចាំអត់បានលោកចក្រមកណុង អនុវិទ្យាល័យផ្គំនឹងស្ថិតនៅក្នុងតំបន់ការគ្រប់គ្រងកាន់កាប់ដោយរដ្ឋាភិបាលឬក៏កាន់កាប់ដោយកងកម្លាំងខ្មែរក្រហមពីព្រោះនៅក្នុងកៅសិបប្រាំនឹងដូចជាមិនទាន់សមរណកម្មទេអតីតនៅឆ្នាំ1995នោះគឺបាន តំបន់នោះគឺជាតំបន់សមរណកម្មដែលមកពីនោះមុននៅឆ្នាំ1996មកដល់94នោះគាត់បានបង្រៀនហើយនឹងគាត់មានឈ្មោះនៅក្នុងក្រសួងអប់រំលោកនិយាយមិញថាក៏រយៈពេលក្រោយមកទៀតបានគាត់មក នៅការិយាល័យអប់រំមូលហេតុបញ្ហាសន្តិសុខផ្ទាល់ខ្លួនរបស់គាត់ហេតុផលម៉េចទៅបានជាមានបញ្ហាដូចនេះហើយតើមកការិយាល័យអប់រំនោះតើគាត់មានតួនាទីឬមុខងារធ្វើអ្វីនៅទីនោះ
Ban luk chao krom kroy pi kot ban manou karyalai opum srok nai mien ti tang nou knong nou ti prachum srok swai che tual kot mul het ba kot kue dam bai ka pi san sok teul khluon bntuap pi krom krua sa kot chao plon samlap ហើយ ខ្ញុំ ក៏ បាន អនុញ្ញាត ឲ្យ គាត់ មនុស្ស ជាមួយ ដើម្បី ជួយ ធ្វើ ការ និង មើល ការ ងារ នៅ ក្នុង ការិយាល័យ ធម្មតា ដោយ មិន បាន ចាត់ តាំង ថា ឲ្យ គាត់ កាន់ អា មុខ ការ ងារ អី ឲ្យ បាន ច្បាស់ នោះ ទេ គឺ ជា ជំនួយ ការ របស់ ខ្ញុំ ផ្ទាល់ បាទ លោក ជូ វិន ចូល លោក និយាយ រៀប រាប់ ប្រាប់ ដល់ អង្គ សមនការ អំពី អត្ត ចរិត របស់ ជន ជាប់ ចោត ឈ្មោះ កាំង កៃ អ៊ីវ ហៅ ដូច ដែល លោក ស្គាល់ ពី មុន ថា ហង ប៉ិន នោះ ដែល លោក ធ្លាប់ បាន ដឹង បាន កត់ សម្គាល់ នៅ ក្នុង អំឡុង ពេល ដែល លោក បាន ធ្វើ ការ ជាមួយ គ្នា និង ប្រស័យ ទាក់ទង គ្នា ក្នុង នាម សហការី នោះ តើ វា យ៉ាង ដូច ម្តេច ដែរ សូម ជើញ នៅ ក្នុង អំឡុង ឆ្នាំ 1995 បន្ទាប់ គាត់ ទៅ ធ្វើ ការ នៅ ក្នុង ការិយាល័យ អប់រំ ស្រុក ចរិត រឹក ពី គាត់ គឺ slot boat សុភាព រាបសារ មឹង ម៉ាត់ នឹង ការ ងារ ធ្វើ ការ បាន ល្អ ត្រឹម ត្រូវ ទៅ តាម ការ ដាក់ ចុះ របស់ ខ្ញុំ ដាក់ ឲ្យ ធ្វើ គាត់ នឹង ធ្វើ ការ ក្រៅ ពី លក្ខណៈ ដែល លោក បាន កត់ សម្គាល់ នេះ តើ មាន លក្ខណៈ អ្វី ផ្សេង ពិសេស ផ្សេង ទៀត ទេ ដែល លោក បាន ធ្វើ ការ កត់ សម្គាល់ អំពី រឹក ពី អំពី អកប្បកិរិយា កិរិយា មារយាទ អំពី និយាយ រួម អត្ត ចរិត របស់ គាត់ នេះ តើ មាន អ្វី លោក អ្វី លោក មាន កត់ សម្គាល់ អ្វី ផ្សេង ទៀត ទេ បាន លោក ចៅ ក្រម នៅ ក្នុង អំឡុង ពេល ដែល គាត់ បាន ទៅ រស់ នៅ ក្នុង កន្លែង នោះ គឺ មាន ការ រាប់ អាន ចំណុច ពិសេស របស់ គាត់ គឺ មាន ការ រាប់ អាន ដោយ សារ តែ គាត់ មាន ប្រជា ប្រិយ ខាង ការ ងារ អប់រំ ធ្វើ ការ បាន មត់ ចត់ ល្អ រហូត ដល់ មុន ដំបូង ខ្ញុំ អត់ ដែល ស្គាល់ ឈ្មោះ ហង ពិន ទេ គេ ហៅ តែ គេ ហៅ ហៅតែគ្រូតាគ្រូតារហូតដល់គេប្រសិទ្ធនាមថាគ្រូតាគ្រូតារហូតមកខ្ញុំចេះតែឆ្ងល់តែទេណាគ្រូតាអត់ឃើញមើលទៅឃើញឃើញតែឈ្មោះហងពិនយ៉ាងហ្នឹងបាទនៅក្នុងអំឡុងពេលដែលគាត់ធ្វើការប្រស្រ័យធ្វើការជាមួយ លោកជាសហការីនឹងតើការនោះលោកធ្វើការងារអ្វីដែលលោកបាននិយាយថាលោកបានដាក់ភារកិច្ចឲ្យគាត់ធ្វើការងារអីអញ្ចឹងតើលោកមានតួនាទីជាអីកាលពីនៅក្នុងអំឡុងឆ្នាំ1995 កៅ 1996ដែលលោកបានជួបប្រតិយ្យាតងជាមួយនឹងជនជាប់ចោតនោះ បាទលោកចៅក្រមនៅក្នុងអំឡុង ឆ្នាំ 95 90 ដល់ 97 គាត់ បាន ទៅ សុំ ខ្ញុំ ទៅ ធ្វើ ការ ជាមួយ កន្លែង នោះ គឺ ខ្ញុំ មាន តួនាទី ជា អនុប្រធាន ទទួល បន្ទុក ការ ងារ រដ្ឋបាល ការ ងារ បុគ្គលិក ហើយ នឹង គណនី ផ្ទាល់ ខ្លួន ឯង ផង ដូច្នេះ ទន្ទឹម ការ ងារ នោះ ខ្ញុំ បាន ដាក់ ការ ងារ មួយ ចំនួន ឲ្យ គាត់ ធ្វើ ដូច ជា ការ ងារ ចែកចាយ សិភៅ គាត់ ធ្វើ សិភៅ បញ្ជី សភៅ ទៅ តាម ការ ចង់ បាន របស់ ក្រសួង អប់រំ ទលាក ចោះ ទៅ គាត់ ខ្ញុំ ដាក់ ឲ្យ ការ ងារ គេ ធ្វើ គឺ ធ្វើ បាន តាម ផែន ការ ហើយ ទាន់ ពេល ទៀត បាទ ហេតុ ផល យ៉ាង មិន ទៅ បាន ជា មាន ការ សម្រេច ចិត្ត
ជ្រើសរើសគាត់ធ្វើជាគ្រូហើយលោកដល់លោកបានអះអាងថាគាត់មានក្របខណ្ឌត្រឹមត្រូវជាក្របខណ្ឌក្រសួងអប់រំពីព្រោះលោកដល់ឆ្នាំ 94 95ហើយរបៀបរៀបរយនៃការដំណើរការប្រព្រឹត្តនៅក្នុងការជ្រើសរើសគ្រូក៏ដូចជាមានការបណ្ដុះបណ្ដាលត្រឹមត្រូវមានតឡាគរុកសលចេញពីគរុកសលនានាតាមបណ្ដាខេត្តនានាជាច្រើនគឺមានទាំងខេត្តក៏មានទាំងភូមិភាគ ໃນການផ្ដល់សេវាផ្នែកខាងគ្រូបណ្ដុះបណ្ដាលគ្រូបង្រៀនចែកចាយទៅដល់គ្រប់តំបន់នានានៅក្នុងដែនដីសមត្ថកិច្ចតើហេតុផលម៉េចបានជាមានការសម្រេចជ្រើសរើសគាត់ធ្វើជាគ្រូបង្រៀននៅភូមិផ្គំនៅអនុវិទ្យាល័យផ្គំក៏ដូចជាធ្វើជាបុគ្គលិកនៅអប់រំស្រុកកាលនោះ កាលនៅឆ្នាំ1995នោះគឺនៅតំបន់នោះគឺជាតំបន់ប្រទៀងប្រទួងគ្នារវាងត្រីភាគីហើយនិងរដ្ឋកម្ពុជាដោយគ្រូមួយចំនួនធំនៅខាងស្រុកថ្មពួកនោះគឺជាតំបន់សមរណកម្មហើយនិងតំបន់ខាងស្វាយជែកនេះជាតំបន់រដ្ឋកម្ពុជាដូច្នេះគ្រូកាលនោះវាច្បូកច្បល់គ្នាដោយ ដោយគេរំសាយពីជំនុំមកវានៅពីណាពីណីអញ្ចឹងមកដូច្នេះស្ថានភាពនៃការអប់រំនៅកន្លែងនោះគឺអត់មានយើងជ្រើសរើសទៅតាមរយៈការអ្នកដែលចេះតែងបរិញ្ញាអ្នកមិនចេះអ្នកដែលចេះច្រើនបរិញ្ញាអ្នកដែលចេះតែងអញ្ចឹងហើយនៅកន្លែងនោះគឺជាតំបន់មួយដែលរហូតមកទល់សម្ងាត់គឺនៅតែខ្វះគ្រូនៅឡើយខ្វះធនធានមនុស្សសម្រាប់បរិញ្ញានៅទីនោះបាទដូច្នេះ ខាងនយោបាយសាលានឹងគេសម្រេចចិត្តជ្រើសរើសហើយគាត់បានក្របខណ្ឌមកទល់ថ្ងៃនេះគឺម្យ៉ាងគឺការលោកគឺពីជំនុំទៅតនៈតនោកជាមួយក្រសួងតលបានធ្លាក់ក្របខណ្ឌមកយើងប្រើប្រាស់ធម្មតាអញ្ចឹងបាទលោកបានធ្វើការគាត់សម្គាល់ យ៉ាងម៉េចដែរទេរវាងអំពីអត្តចរិតរបស់គាត់នៅក្នុងការទំនាក់ទំនងប្រត្រ័យតេតងនៅមជ្ឈដ្ឋានសិស្សមជ្ឈដ្ឋានគ្រូដូចគ្នានៅក្នុងអំឡុងពេលដែលគាត់ធ្វើជាគ្រូបង្រៀននៅអនុវិទ្យាល័យផ្គំហើយនិងអំឡុងពេលក្រោយមកទៀតនៅក្នុងអំឡុងពេលដែលគាត់ទទួលភារកិច្ចជាបុគ្គលិកនៅមន្ទីរអប់រំស្រុកស្វាយជែកនោះ តាមការគាត់សម្គាល់របស់ខ្ញុំហើយនឹងសន្និដ្ឋានចុងក្រោយឃើញថាអាកប្បកិរិយារបស់គាត់គឺមានការរាប់អានពីអ្នកដទៃច្រើនជាពិសេសអ្នករួមអាជីពការងារជាគ្រូបង្រៀនគឺមានការគ្រប់គ្រងគាត់ច្រើនរហូតដល់ហៅតែគ្រូតាគ្រូតានេះខ្ញុំក៏បញ្ជាក់ថាតើហេតុដូចម្តេចបានជាបុគ្គលិកនេះហៅគាត់តែគ្រូតាខ្ញុំចេះថាសង្កេតឃើញថាគាត់នឹងមានការអប់រំច្រើនមានការយោគយល់គេច្រើនមានអធិស្ឋិ ຕ້ອງຈາສຕ້ອງຄ្មេងຄືມີການຕຕួលສະກົນກໍຖ້າກໍຊິນິອົບຮົມມີສະຫນາໃດລໍປະຮຽນປາກແຮງໃຫ້ຕ້ອງຄູຕ້ອງເສດຕ້ອງອໍຄະນີ້ນັ້ນຄືຖ້າມີການສະໄລຍຮອບອານກໍທໍາມະດານີ້ໃນក្នុងອົງລົງປີໄດ້ກໍຖືການຈະມີໂລກໄປພວກໂລກຊິອະນຸອຸທິນອົບຮົມສົກ ហើយមានការគ្របដណ្ដប់ទៅលើវិស័យទទួលខុសត្រូវនឹងជាច្រើនហើយសំណួរសួរថាតើលោកមានដែលកត់សម្គាល់លើអាកប្បកិរិយាឬក៏សកម្មភាពរបស់គាត់ស្ដែងចេញយ៉ាងម៉េចខ្លះទីនៅពេលដែលមានការនិយាយឬក៏ការពិភាក្សាដល់ទំនាស់គ្នារវាង ខាងនយោបាយខាងរដ្ឋាភិបាលកម្ពុជាហើយនិងខាងត្រីភាគីពួកកាលនោះគឺមានការអនុវត្តនៅគោលនយោបាយតឹងតែងណាស់រវាងភាគីទាំងពីរនេះក្នុងការយកប្រៀបរវាងគ្នានឹងគ្នាតើលោកដែលគាត់សម្គាល់ឃើញឬក៏ដែលពិភាក្សាពីបញ្ហារបបខ្មែរក្រហមអីអញ្ចឹងទៅហើយអាកប្បកិរិយារបស់គាត់សម្ដែងឃើញយ៉ាងម៉េចខ្លះដែរឬទេ
ក្នុងអំឡុងក្នុងរយៈពេលដែលគាត់បានទៅនៅធ្វើការជាមួយគ្នាគាត់សង្កេតឃើញថារឹកពីរបស់គាត់ធម្មតាការងារស្អីអីក៏គាត់ក៏មិននិយាយពីរឿងរបបគោលនយោបាយផ្សេងៗគាត់អត់បាននិយាយប៉ះពាល់ផងហើយខ្ញុំក៏គិតថារឿងការងារប៉ុណ្្នឹងឯងបាទគាត់ដែលបានចូលប្រជុំជាសាធារណៈនៅក្នុងកិច្ចប្រជុំ គ្រូបង្រៀនឬក៏កិច្ចប្រជុំនៃមន្ត្រីរាជការបុគ្គលិករបស់កាយឡ័យអប់រំស្រុកដែលរីទីឬក៏អង្គប្រជុំផ្សេងៗទៀតដែលកាយឡ័យស្រុកចាត់តាំងឲ្យគាត់ទៅចូលរួមដែលរីទីបានលោកចៅក្រមនាយកកាលកន្លងមកគាត់បានតែប្រជុំរួមនៅក្នុងការិយាល័យក្នុងការចាត់ចែងរឿងការងាររៀបចំក៏អីຕົក ไอ้ให้นឹងចូលរួមប្រជុំសាមញ្ញប៉ុណ្្នឹងទេរឿងថាឲ្យចាត់ចែងឲ្យចាត់តាំងទៅជាភ្នាក់ងារមួយឬក៏ជាតំណាងឲ្យការិយាល័យចុះទៅចុះរួមប្រជុំកន្លែងណាក៏ដូចអត់ដែលបានចាត់តាំងទៅផងហើយគាត់កាន់សសនការិយាល័យដើម្បីជួយមើលបោះសម្អាតឲ្យធម្មតាយ៉ាងម៉ោះហើយ bạc micro phone ឲ្យគាត់ និយាយ បន្ត ទៀត ហើយ គាត់ តែង តែ តាម ខ្ញុំ គាត់ សង្កត់ គឺ ថា គាត់ គ្រប់ ម៉ោង ពេល បាន ជាង គេ នៅ ក្នុង ចំណោម ដែល នឹង និយាយ ពិត និយាយ ត្រង់ ក្នុង ចំណោម ដែល នេះ សហការី ជាមួយ គ្នា នៅ កន្លែង នោះ ព្រោះសត្វតានេះទីឆ្ងាយឆ្ងាយដល់គាត់ជាចាស់ទុំម្នាក់នៅកន្លែងនោះក៏គាត់បានមកបើកទ្វារអីមកធម្មតាអញ្ចឹងមកនៅវិស័យគ្រូបង្រៀននៅក្នុងសង្គមយើងបច្ចុប្បន្ននេះតែងតែទទួលនៅការបណ្ដុះបណ្ដាលបន្ថែមសំណួរសួរថាអំឡុងពេលដែលគាត់ធ្វើគ្រូនៅអនុវិស័យផ្គាល់នោះថា ខាងកែឡៃអប់រំនឹងដែលរៀបចំចាត់ចែងចាត់ឲ្យគាត់ទៅបំពេញវិជាបំពាក់បំពន់បន្ថែមទេអំពីគរុកសលដូចជាសុក្រិតកាឬក៏វិក្រិតកាជាដើមឬក៏មានការបំពន់បន្ថែមប្រចាំឆ្នាំជាដើមពីព្រោះនេះជាអនុវត្តទូទៅនៃគោលនយោបាយអប់រំដែលពង្រឹងពង្រីកនៅសមត្ថភាពខាងចំណេះដឹងដល់ គ្រូបង្រៀនដើម្បីជាប្រយោជន៍ក្នុងការពង្រឹងពង្រីកគុណភាពអប់រំចំពោះការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាជាបន្តបន្ទាប់គឺឃើញថាការអភិវឌ្ឍរបៀបនេះគ្រប់ទីកន្លែងទាំងអស់ហើយជានិច្ចការតែម្ដងតើចំពោះគាត់នឹងគឺបានទទួលការចាត់ចែងឲ្យមានការអភិវឌ្ឍខ្លួនបែប ដែលជាបានយើងបានលើកឡើងអំពីនេះដែរឬទេបរិយាកាលកន្លងមកគាត់ជាគ្រូបង្រៀនម្នាក់ដែលមានស្នាដៃល្អនៅក្នុងសាលាហើយគាត់តែងតែមានអយមោមាននៅក្នុងសាលាតែក្រោយការក្រុមការចាត់តាំង របស់ការិយាល័យដើម្បីឲ្យគាត់ទៅបំពេញវិក្រិតកាអីកន្លែងផ្សេងៗដូចអត់ទាន់មានទេកាលនោះវានៅតែច្បូកច្បល់ធ្វើទៅតាមរយៈការរៀនសូត្រពីគ្នាទៅវិញទៅមកហើយការរៀបចំគ្រូក៏វាមិនទាន់មានលំនឹងបានស្រួលបួលកាលនោះមកធ្វើតាមខ្សែបណ្ដោយឲ្យនឹងអង្គភាពឲ្យអង្គភាពទុកឲ្យអង្គភាពធ្វើការប្រជុំរឿងការងារបច្ចេកទេសផ្សេងៗ ដើម្បីឲ្យមានដំណើរការតាមកម្មវិធីឲ្យបានទាន់ពេលវេលាប៉ុណ្ណឹងនេះលោករនឹកឡើងវិញមើលថាតើនៅក្នុងការរៀបចំជ្រើសរើសគាត់ដើម្បីឲ្យចូលមកធ្វើជាគ្រូនៅអនុវិទ្យាល័យផ្គំនៅក្នុងពាក្យសុំតើមានការបំពេញបែបបទនៃពាក្យសុំដើម្បីរៀបចំក្របខណ្ឌ គ្រូបង្រៀនសម្រាប់បណ្ដោះបណ្ដាលកូនខ្មែរនៅអនុវិទ្យាល័យផ្គំនៅទីនោះដែលមានការខ្វះខាតនោះថាតើមានតម្រូវឲ្យមានពាក្យសុំនោះមានរូបថតភ្ជាប់ជាមួយនឹងពាក្យសុំ
Dairiti. Bạn lúc chào khám nó không ca đập bay ơi cất khai khuôn chỉ cừu mình nhé chăm bay trâu tay bằng pin nhưng sản nôm tầm luôn bay bắn miên rụp thọt chớp chỉ mùi nung sạc các bạn cả nó cứ lục bàn dễ hơi mình thà mùa quả bài mùa hoàng bấn sầm nô xua tha tớ miền quận miền bài mùa hai cái sinh tiết đại tế nên không bị sầm đầm bay đẹp trong bằng pin bài bật vừa chỉ kêu mồm liền gặp hàng kêu mồm liền đâu anh lục chào cầm nên không đại quát bàn bằng pin sản phẩm được hết nếu cứ gần miền đại chúng ta hoàng pin mùi tê còn tê cái hào cào hào tê cứu ta nhưng mà anh em học ra đôi cốt mình ban từ xe pia cứu ta được không? Sợ lại các bạn chỉ lên lẽ sao thế? Học từ chua hoàng pin rồi hôn mò. Lục trăm tùm rung thế, tùm rung này ca đã bị xong thư cử mừng riêng. Lục trăm bị tùm rung này bị xong đây thế. Thà ta đồng rơi ở miền nơi ai cái xa ở bây khá. À tôi lục chà khám một tôi mong đi. Bên này có nhóm một tôi bàn trăm thế. Bàn bàn trăm thế. Bàn là tam tùm lộp ở bọc ca chơi rơi cử mừng riêng. Về tay ta miền xong nông viết đã bị xong xong cho cử mà chăm sóc xa tục địa phum bẩm ra ca nô cái na miền chi viện phổ vật miền xa lạ các bạn thưa mặt đà nhưng mà hay miền cạnh sàn nhà trầm trầu bán cái xuống kia từ tua vô thôi chỉ phao cá đâm bay từ tua score mà bữa nay nô tập bón nô phe chán cứ cái bán từ tiệt tông nô nông pin tập đó nô cái xuống ập rúm đâm bay từ miệng mà pro khang về miền xe khang ập rúm mà bị chấn rôm mà chúng ta tận liệt chúa tàu chăm ở dương tàu tuôn dục tàu cướp cung tàu prapra thơm đà lục chăm thế tha ta lục ban mờ nơi bồ tát rụp bạc cốt đại tế bồ tát rụp chi viện bồ tát bạc cốt đại tế nên không biết sống tôi lục chào cầm nô này nhóm ban tạm mờ sa lại các bạn hay miên rụp thọt chớp nóng sạ các bạn nóng tầm mà đóng cất bàn dây bị rương ca để phổ quân cất đạn nóng phổ mai phổ quân cất slam hay miên côn phổ man nè hay riêng nồi na samay pol pol thôi ấy samay na thôi ấy cất đừng cất đạn nóng hay sinh nhà bạn phổ quân cầm rập rập thôi phổ quân cứ miên nóng không sạ các bạn lúc chăm thế lực nông chỉ vẹn vào vọt nóng ta niềm được cầu rồi bảo cầu quật đại đại nông vào vọt rụp nước quật đại từ cầu ở vậy đấy tầm lục này gì tại được cầu vận nọ mình ở này gì vẹn phần thì mình nông chỉ mua khôn luôn rồi bảo cầu nó bảo quật thì nhắm đôi ở chăm ở bàn thì lúc quật thông quan khơi như tha cầu pi tầm nẹt tầm nong quật bậc thầy chạy tơ nơi không sủng cung chia kêu được khnì được coi chia bậc cơ lực sắc xa nơi không sản anh úc bây giờ lại quấm nâng nơi không cầm lòng phi được quật thời ca nghe nơi không cài giờ lại ập rum sọc ta lúc bắt quật thông quan không ca đại quật bậc thầy chạy tơ chỉ mới nâng sủng cung sạ cùng xây chết đã quật ruột nơi nữa ta quật miền tiền mẹ tôi nồng là biệt mệnh đá tôi nhầm ấp cha mặt bàn hòn con té nhầm cọt một cơn trăng thà miền ca rập an pi chi chuẩn tràn rồi hốt đòn bay lư đòn lục cà ria lái hay nói chăm mà sắc xa mà quên phẩm muôn rồi cao pram cao phẩm muôn cất ban
ខ្ញុំសូមគោរពដល់ស្លានសូមឲ្យគាត់ទៅជួយបង្រៀនភាសាបារាំងនោះអនុជាឡាយស្វាយជ័យមួយទៀតនេះជាចំណុចពិសេសរបស់គាត់ដែលទទួលស្គាល់ពីការអប់រំចំណេះដឹងរបស់គាត់រហូតដល់ស្លានសូមឲ្យគាត់ទៅជួយបង្រៀនភាសាបារាំងនោះហើយរូបខ្ញុំផ្ទាល់ដែលជាអនុប្រធានការិយាល័យទទួលបន្ទុកបុគ្គលិកនឹងគឺបានចាត់តាំងឲ្យគាត់ទៅក្នុងការអនុជាឡាយស្វាយជ័យ បង្រៀនភាសាបារាំងគឺនៅថ្ងៃទី26/8/1996 កំពុងទាំងអស់ស្ទើរគ្រប់អង្គភាពត្រូវបានច្បាច់បញ្ចូលគ្នារវាងភាគីកាលនោះគឺរដ្ឋកម្ពុជាហើយនិងភាគីត្រីភាគីប៉ុន្តែការសមរណកម្មបែបផែនណាក៏ដោយគឺភាគច្រើនមនុស្សទាំងអស់នោះគឺមានប្រភពច្បាស់លាស់ថាមកពីភាគីណាមួយ ដែលមកស្វែងរកអង្គភាពចូលនៅក្នុងអង្គភាពមន្ត្រីនានារបស់ខាងរដ្ឋកម្ពុជាដែលគ្រប់គ្រងដែនដីស្ទើរតែទាំងស្រុងនោះសំណួរសួរថាកាលនោះលោកដឹងទេថាប្រភពរបស់ជនជាប់ចោតនឹងគាត់មកពីប្រភពនៃភាគីណាមួយក្នុងចំណោមត្រីភាគីលោកមានព័ត៌មាននឹងដែរឬទេ អត់ទោះលោកចៅក្រមនៅកន្លែងនេះខ្ញុំមិនបានចាប់អារម្មណ៍ដល់គាត់មកពីភាគីណាទេព្រោះតំបន់សមរណកម្មកាលនោះវាច្បុកច្បល់គ្នាណាស់មកពីជនរមគ្រប់ទាំងអស់នេះខ្លះទៅរើសថ្មីនេះខ្លះស៊ីឈ្មោះគេជំនួសឈ្មោះគេជួនកាលក៏រើសថ្មីអញ្ចឹងធ្វើម៉េចឲ្យបានកូនខ្មែរនៅកន្លែងនោះបានរៀនព្រោះរយៈកាលកន្លងមកកន្លែងនោះជាកន្លែងប្រឈមមុខនឹងសង្គ្រាមបាត់សាលាស្ទើរតែកូនក្មេងមិនចេះអក្សរ បន្តិចខ្មែរក្រហមចូលបន្តិចខាងយើងចូលបន្តិចបារាចូលអញ្ចឹងទេបាននេះថាយកក្តាប់សភាពការនៅកន្លែងនោះអត់បានរហូតដល់ការិយាល័យអមស្រុកខ្លះមិនហ៊ានទាំងចោះទុកផងមានតែនាយកសាលាទេដែលអាចឡើងមកជួបការិយាល័យបានអលោកលោកស្រីចក្រមតើមានសំណួរអ្វីត្រូវសួរដល់សាក់សីរូបនេះដែរឬទេ Oui, bonjour monsieur. Vous nous avez indiqué que vous avez connu Luc alors que celui-ci avait été victime d'un cambriolage et qu'il avait, au cours duquel son épouse était décédée. Est-ce que vous avez eu l'occasion de parler avec lui de ces événements et qu'est-ce qu'il a pu vous en dire précisément? តំបន់នោះជាកន្លែងអសន្តិសុខសំបីតែខ្លួនខ្ញុំក៏មិនដែលបានចោះទៅបានជួបរួមហើយសើមអង្កេតពីរឿងបញ្ហានឹងដែរមានតែគាត់ឡើងមកជួបរាយការណ៍ពីបាការដែលប្លន់ប៉ុណ្ណឹងទេរហូតដល់គាត់ជាមូលហេតុនៃការដែលឲ្យគាត់មកនៅជាមួយខ្ញុំក្នុងការិយាល័យហ្នឹងគឺដោយសារតែការគេប្លន់ហើយសម្រាប់ប្រពន្ធគាត់គាត់ក៏ប្រាប់ប៉ុណ្ណឹងទេ Ang Pin, c'est un nom qui a plutôt une consonance chinoise, si j'ai bien compris. Est-ce que Duc vous a parlé de ses ascendances chinoises, de sa famille chinoise?
ครัวซาគាត់ដែលជាគ្រួសារចិនដែរឬទេដែលថាមានជីដូនជីតាជាជនជាតិចិននោះអត់ទៅញោមអត់ដែលដឹងដែរអត់ដែលបានតាមដានដល់ឋានៈនឹងផង Est-ce que à l'époque l'accusé était converti au christianisme? Est-ce qu'il a parlé avec vous de religion? នៅក្នុងអំឡុងពេលដែលគាត់បានទៅក្នុងការិយាល័យអរំស្រុកនឹងគាត់បានប្តូរពីពុទ្ធសាសនាមិនដឹងគាត់ប្តូរពីកាលណាទេប៉ុន្តែគាត់បានទៅ ចូលសាសនាយេស៊ូឬក៏និយាយអញ្ចឹងប៉ុន្តែខ្ញុំមិនបានចាប់អារម្មណ៍ថាវាយ៉ាងម៉េចដេញដល់ហើយគាត់មិនដែលបានទៅយកអារឿងសាសនានេះទៅផ្សព្វផ្សាយរឿងនៅក្នុងការិយាល័យឲ្យបានទូលំទូលាយទេគាត់ទៅចូលតែគាត់ចៅគាត់អញ្ចឹងមកខ្ញុំចាប់អារម្មណ៍ដែរចង់ឆ្ងល់ថាតើគាត់មានផ្សព្វផ្សាយអត់ខ្ញុំគិតថាមិនសូវជាមានចាប់អារម្មណ៍ទៅលើគាត់ En fait, si je comprends bien ce que vous nous dites, il y a beaucoup d'aspects de l'accusé que vous avez découvert par la suite ou des aspects qui n'étaient jamais abordés lors de discussions entre vous ou qui étaient cachés. Est-ce que vous avez eu l'impression d'avoir quelqu'un qui cherchait à cacher des secrets? តើលោកអាចយល់ដឹងថាគាត់នឹងជាប្រភេទមនុស្សម្នាក់ដែលព្យាយាមលាក់បាំងនៅព័ត៌មានមួយចំនួនឬក៏លាក់បាំងនៅការពិតអស់ទាំងនោះអន្តរលោកចៅក្រមនៅពេលដែលយកគាត់មនុស្សនៅកន្លែងនេះគឺចាត់ទុកថាជាការមួយគំពៀនដើម្បីឲ្យគាត់មានសុវត្ថិភាពផ្ទាល់ខ្លួនប៉ុណ្ណឹងទេហើយព្រោះបុគ្គលនៅកន្លែងនោះវាមានការគ្រប់គ្រងហើយដូច្នេះមិនចាំបាច់ត្រូវហៅគាត់មកប្រជុំទៅជាភ្នាក់ងាររបស់ការិយាល័យអញ្ចឹងទេ ដើម្បីទុកជំរឿសឲ្យគាត់ថែរក្សាខ្លួនគាត់សុខភាពខ្លួនគាត់គាត់ជួយការពារគាត់ប៉ុណ្ណឹងទេມັນបានផ្ដល់ទួលនីតិណាមួយឲ្យបានធំដុំដើម្បីឲ្យគាត់ដឹងទេធ្វើការចាត់តាំងការងារផ្សេងៗគឺទៅតាមសន្លឹងទៅតាមនាយកដែលមានការទៅតាមឋានានុក្រមប៉ុណ្ណឹងទេចាប់ពីឋានៈស្រុកទៅក្រមឲ្យគេនាយកហ្នឹងគេគ្រប់គ្រងគាត់វិញទេដល់មនុស្សការិយាល័យអប់រំស្រុកដូចគ្នាគាត់ជាភ្នាក់ងារម្នាក់ តែទទួលបន្ទុកការងារដែលខ្ញុំដាក់ឲ្យធ្វើប៉ុណ្ណឹងទេឲ្យថាចែកភារកិច្ចឲ្យគាត់ទទួលបន្ទុកនេះធ្វើនេះដូចមិនទាន់បានដាក់ឲ្យគាត់ទេដូច្នេះມັນចាំបាច់ឲ្យគាត់ដឹងទេគាត់ដាក់ការងារឲ្យគាត់ធ្វើទៅជាបុគ្គលិកម្នាក់ប៉ុណ្ណឹងទេ J'entends bien c'était quelqu'un qui était donc proche de vous avec lequel vous travaillez quotidiennement, vous le voyez tous les jours, ou presque. Mais pour autant, est-ce qu'on peut dire aujourd'hui que c'était quelqu'un qui avait un côté secret? Et est-ce que vous avez remarqué à l'époque ce côté secret? Ou est-ce que pour vous ça a été une surprise complète d'apprendre qui était en réalité Hang Pin? បាទលោកចៅក្រមខ្ញុំមានការភ្ញាក់ផ្អើលនៅពេលក្រោយនៅពេលដែលថាតាហងពិននោះគឺជានរណាគេនោះបាទលោកចៅក្រមខ្ញុំមានការភ្ញាក់ផ្អើលនៅពេលដែលគេចាប់ឃាត់ខ្លួនលោកហងពិននៅពេលដែលគេចាប់បានឬថាឈ្មោះដូចឈ្មោះកាំងកៃអៀវនោះទៅវិញទេ កាលពីនៅជាមួយខ្ញុំទៅជាបុគ្គលិកសាមញ្ញធម្មតាព្រោះតំបន់នោះជាតំបន់អ្នកណាដែលមានចង្កេះឬមួយក៏មានហៅថាជីវភាពប្រន់បើចង្កេះគេមានចោលប្លន់ធម្មតាមានការកិច្ចខ្លួនដើម្បីរកសុវត្ថិភាពផ្ទាល់ខ្លួនມັນចាំបាច់តែហងពិនទេអ្នកណាក៏ដូចគ្នានៅតំបន់នោះចឹងទេខ្ញុំមិនបានជាចាប់អារម្មណ៍ពីបញ្ហានេះផង Je vous remercie, Monsieur le témoin. Je n'ai pas d'autres questions à poser au témoin.
ông chúng mình đã đo về cả từ đầm nàng xã Bình Nha là mấy miền ở cả xu đo xã xây rụng đi sông trường ở con lộ phát hiện ông chúng mình đã sông xoa cống lộ Chou Vin ông banh mấy lộ ban trong riêng chun lộ chào cắm ruồi mọc hái thà nơi bên đền lộ tổ tu ban สมาชิกได้โจมกบังเรียนในขนมสกปรกโลกโลกบ้านตุ่ตูสลักกระบาดมวยในขนมนุ๊กจนจบเช้าบ้านบ่มเป็นสลักกระบาดได้ในยีปีประวัติบอกว่าในสมัยมุนมุนหนึ่งสมัยโปรโปสถากวัดบ้านเธอไว้คละสมนุสุธาตาโลกเมียนบ้านเป็นเน็ตมือสลักกระบาดบอกว่าถาตาขนมสมัยโปรโปสกวัดเธอไว้ให้นมนสมัยปอลโปดนั้นกดบานเฟือไว้เจ้าลูกไปเรียกย้ายยมสมชายอะไรนี้ท่ารอยปีอ้อยกดผมเป็นยมสละกับบัดตามยมจำบานกดเยปีสมัยมุนหนึ่งสมัยปอลโปดกดวิจิตรุ่งเรียนมาเนี้ยขนมสมัยโปรโปสก็เจียนิป่วนสีเผาสำหรับเรียนออกมาหนังกลอยม้อก็เพื่อกลุ่มเรียนแต่ละปีออกกุนโลกในขนมลูกดาตาโลกเมียนบานสำแนสำนาจีมวยหนึ่งกวาดถาตากวาดแดงมอกเพื่อจีสมาสพีบครูบังเรียนในขนมสกปรกบอลโลกนั้นโจลมอกปีสมาสพีบในกรมนามวยลางเป็นเนื้อส้มโลกเป็นเจียลางเป็นบานดิอัตลกเรียนยะยมสมชายลงกันเลยนิทาเยเป็นในกาเนาะดับใบสวัสดิ์เพียวผมเกิดเกิดบ้านมโนชนำเก่าสปรัมเกิดบ้านมโนนการยาลายอมสรงขนมเยเป็นมวยคล้ายเตมันเม่นจะอยู่ประมาณเตเพราะเกิดตรากาผลเรียนนงอนุเชียลายแทนเตียนในชนะปะเวสนาการชนำเก่าสปรัมเก่าสปมวยนึกยมบ้านเป็นจูนเกิดเตโนอนุเชียลายสไฟเจดิฉันได้เปรียบเรียนในการสำเนาสำนานกรณ์ตถามันบานจะจับอารมณ์ถักเกิดปีได้ดอลปีเรื่องประวัติรูปเกิดหรือเกิดสมาสเพียบเกิดมาปีนานนั่นอัดบานจับอารมณ์เทพพระวิชบุกฉบับดอลไตรเพียกีหลายอักไลคลาสมไปแต่ครูนงสับไงโดยนี้เกิดมาปีนอซีชมัวเกพองชมัวครูมันเนี้ยชมัวมันเนี้ยครูปีเนี้ยก็เหมือนจังเต้ยมันเศร้าจะจับอารมณ์เทพปันเต้ดอกกระซ่วงตะเลี่ยเต้าบ้านยำตะตัวทั่วประแคจูนตะมาดองตะตัวสกัดถักครูมาชมศึกษาทุกเยี่ยภูมิหรือกับครูมาชมศึกษาปะทอมภูมิเป็นนังตีประเวียนนกอะไรนกเวชโรจริงได้เรื่องการเงี้ยขณะปะเวชานไปจนยำมันบานจิสกอลขณะปะนาผองเป็นยำนกตาฤกษ์กรรมเชียร์ทุเลยอากุลโลกจูเวนจับตั้งปีโลกบานสกอลกอดให้เด็ดเฟอร์เจสาการีในขนมสกปรกบอลโลกนี้เป็นนุ่งหนึ่งรโหดหมกดอลเด็ดโลกดังทาโลกห้องเป็นนุ่งคือจีชมวกกลางกับเอียวเตตาจับตั้งปีเป็นเด็ดโลกสกอลนุ่งแต่โลกอายบังฮันปีให้จำนวนปีเซ่ปีเซ่รบบอชั่วโมงการกิเอวได้เมียนชั่วโมงปีมณฑาห้องเป็นนังปรับจูนองจุ่มนมจุ่มเรียบบานที่ถักกอดนังขี้มนุษย์ประเภทด้วยมดเด็กได้มณฑ์ได้ขนมวัตถุบกอดให้ได้กอดบานโจรวมทวีชีสักไรในขนมสกปรกบอลโลกนังหดดับไปเกมจับครูนบานนังโลกทรงบัญเจจูนองสามนาการลางวิญบานเด็กจับปีเปลนังหดดับไปเลยโลกดังถักกอดชีประทินมันที่ซ้อมไพ่มวยนังจะตั้งผิดกฎบานร่วมอาชีพเจ้าครูโรงเรียนเราจะมวยยอมกรอมการกรุบกรองและบอกยอมตัวนุชนำมาเปิดประมูลโดยเก่าสปรัมมาลงการยาไล่นั่งกันกฎมันบานสำได้อย่างกับเกิดยานามมวยได้ทุ่ยอ้อยยิงจับอารมณ์ตีปัญแต่จำนวนผิดใส่บอกกฎคือเคยท่านกน้องจะน้อมครูถึงอ้อกฎแจ้งเกี่ย
ចេះចង់ត្រង់ថាគាត់បំរៀនកើតមានបទពិសោធន៍ល្អរហូតដល់គេប្រសិទ្ធនាមគាត់ថាគ្រូតាគ្រូតារហូតមកខ្ញុំក៏បានស្គាល់ច្បាស់គាត់នៅឆ្នាំ98ដែលគាត់មកសុំនៅតែម្ដងសុំនៅហើយខ្ញុំស្រាវជ្រាវទៅតាមនោះថាគ្រូនៅឯណាទៅបានគាត់ឆ្លើយថាគ្រូនៅបំរៀននៅវិទ្យាល័យអនុវិទ្យាល័យព្រមហើយខ្ញុំក៏ដើម្បីគំពីគាត់ឲ្យរួចផុតពី សន្តិសុខនោះគាត់ក៏ខ្ញុំសុកចិត្តខ្ញុំបានអនុញ្ញាតឲ្យគាត់មកនៅជាមួយមកហើយបន្ទាប់ពីនោះទៀតខ្ញុំបានតាមដានថាគាត់នឹងជាមនុស្សរបៀបមិនប៉ុន្តែពិសេសរបស់គាត់គឺបំរៀនបានល្អជាងគេនៅក្នុងចំណោមមនុស្សចាស់ហើយគេគោរពគាត់ថាជាគ្រូតាម្នាក់រហូតដល់សាលាវិទ្យាល័យអនុវិទ្យាល័យស្វ័យជ័យគេដឹងថាគាត់ចេះភាសាហើយបំរៀនបានខ្វះគ្រូបំរៀនបារាំង គេក៏មកស្នើនឹងខ្ញុំក៏បានអនុញ្ញាតឲ្យគាត់ផ្លាស់ចូលទៅក្នុងអង្គភាពអនុវិទ្យាល័យនោះនៅថ្ងៃទី25ខែ10ប្រពន្ធ6រយ96នោះអរគុណលោកជូវិនខ្ញុំអស់សំណួរដើម្បីនឹងសួរលោកទៀតថាខ្ញុំសូមបង្វិលសំណួរបន្តទៅជូនសក្តិការីរបស់ខ្ញុំអរគុណលោកប្រធានអង្គជំនុំជម្រះអញ្ជើញតំណាងថាបញ្ញាអន្តរជាតិ Merci, Monsieur le Président. Monsieur Chou Vin, je vais vous poser deux ou trois questions, un peu plus même, concernant cette période. Tout à l'heure, vous avez parlé du fait qu'en raison de sa sécurité personnelle, l'accusé avait été autorisé à loger dans les bâtiments. Dans les bureaux même que vous travaillez. Est-ce que c'était quelque chose que vous faisiez habituellement pour toute autre personne qui aurait été victime d'un vol? បាទលោកប្រធានញ្ញាខ្ញុំសូមឆ្លើយនៅកន្លែងនេះថានេះជាទង្វើសម្រាប់ទទួលក្នុងនាមជាអ្នកដឹកនាំត្រូវតែទទួលខុសត្រូវចំពោះគ្រប់សមាជិកនៅក្នុងរៀនមិនចាំបាច់តែគាត់ម្នាក់ទេគឺថាអ្នកណាក៏ខ្ញុំទទួលបានដូចគ្នាអោយតែគ្នាខ្លួនដើម្បីសុវត្ថិភាពព្រោះយើងដឹងហើយថាតំបន់នោះជាតំបន់អសន្តិសុខមានលួចផងប្លន់ផងបាញ់ការសម្លាប់គ្នាស្ទើររងៃព្រោះអាកន្លែងទីទីងទងមិនទាន់ច្បាស់លាស់ល្អទេ Est-ce que la meilleure manière de garantir la sécurité d'une personne, c'est de ne pas savoir quels étaient les motifs de cette insécurité? Est-ce que vous avez cherché à creuser la question avec lui de savoir de qui il avait peur? Est-ce que c'était d'un simple brigand ou quelqu'un on doute qu'il serait revenu? Est-ce que c'était des Khmer rouges? Est-ce que c'était du gouvernement? Je ne m'explique pas que vous ne vous soyez pas posé la question, vous n'ayez pas posé cette question à l'accusé. Est-ce que vous vous souvenez d'avoir posé cette question? តំបន់នោះជាតំបន់អសន្តិសុខរហូតដល់មិនមានតំណាងគាត់ទេមានឈ្មោះទុនមិនឈិនមានឈ្មោះជាច្រើនទៀតបីបួននាក់ទៀតដែលរត់មកប្រមូលផ្ដុំនៅកន្លែងស្រុកស្វាយជ័យហើយជាពិសេសមានឃុំមានភូមិដែលមាននៅរត់កម្មជាក្រោយពីពួកនោះចូលធ្វើសមរណកម្មមកគឺថាគាត់បានរត់មកប្រមូលផ្ដុំនៅកន្លែងស្រុកជាធម្មតាព្រោះនេះជាប្រពៃណីខាងកងទ័ព សំបីតែគ្រូបង្រៀននៅកន្លែងនោះក៏ប្រឈមមុខកាន់អាវុធដើម្បីច្បាំងជាមួយភាគីម្ខាងដែរនេះជាទម្លាប់មួយខាងនោះគេថាអ្នកណាដែលធ្វើការនៅរដ្ឋកម្ពុជាគឺមនុស្សកន្លែងស្រុក
Est-ce que l'accusé était armé à ce moment-là? នៅកំឡុងពេលហ្នឹងជនជាប់ចោតហ្នឹងក៏មានការអាវុធដែរមែនទេនៅក្នុងពេលហ្នឹងគាត់មិនបានកាន់អាវុធទេគាត់មានរឹកពីស្លូតបូតសឹងថាមិនយាយនៅជាមួយអ្នកណាផងគាត់ឲ្យដាក់ធ្វើអីឲ្យមនុស្សបោះសង្អាតនៅកន្លែងការិយាល័យក៏នៅធម្មតាគ្រប់ម៉ោងពេលលុយចាំមើលយើងដែលទៅពីឆ្ងាយឬថាការីទៅធ្វើការជាមួយគ្នាអ្នកណាទៅទៅឃើញគ្នាអញ្ចឹង Est-ce que vous êtes certain qu'il n'y a jamais eu de rumeurs concernant le passé comme cadre Khmer Rouge, comme directeur de S21 concernant M. Khampin à l'époque? Est-ce qu'il y avait ce type de rumeurs? Est-ce que vous ne les avez pas entendues? Est-ce que vous n'avez pas voulu y accorder d'importance? លោកមិនបានផ្ដល់ចំណុចសំខាន់អ្វីទេឬតាក់ទងទៅនឹងពាក្យច្រាមអារម្មណ៍ដែលថាលោកហងប៉ុណ្ណឹងគឺជាប្រធានសមភៃមួយនោះបានលោកព្រះរាជអាជ្ញានៅក្នុងអំឡុងពេលនោះខ្ញុំមិនបានចាប់អារម្មណ៍ពីរឿងបញ្ហាថាខ្មែរក្រហមឬក៏គុកមេគុកឬមួយក៏ឈ្មោះកាំងកៃអៀវឬមួយក៏ឈ្មោះអីផ្សេងៗខ្ញុំអត់បានចាប់អារម្មណ៍ទេ ឈ្មោះក្រោយនោះគឺថាទើបលឺតែចាប់ខ្លួនបានគឺលឺឈ្មោះតែម្ដងរហូតដល់ខ្ញុំភៀកខ្លួនថាມັນនឹងសមានថាគាត់នឹងធ្វើធំតែម្លឹងផងវាទៅជាខ្ញុំថាមនុស្សជាមនុស្សមួយដែលចាស់ម្នាក់ដែលមានកម្លាំងអន់អន់ខ្សោយហើយមិនបានឲ្យទៅពន្រៀននៅណាផងខ្ញុំបន្ទុកនៅកន្លែងនោះដើម្បីសុវត្ថិភាពប៉ុណ្ណឹងទេ Donc, maintenant, ça veut dire que je suis prêt à me dire que je suis Je vais bientôt terminer, Monsieur le Président. Il y a un épisode qui est rapporté par Nick Dunlop dans son livre à la page 244 et 245 de la version anglaise. Où il dit qu'en 1994, plusieurs enseignants, collègues de Hampin s'étaient rendus à Phnom Penh et que l'un d'eux a visité à ce moment-là Tulsleng. Et il est rapporté dans ce livre, en tout cas, que ce collègue aurait reconnu Hampin comme étant Dutch en raison des photographies qu'il a vues à S21. Il en aurait parlé à ses collègues, mais que tous auraient décidé de ne rien dire parce qu'ils avaient peur. Avez-vous entendu cette histoire rapportée par des collègues? Ou pensez-vous que cela ne correspond pas à la réalité? នៅក្នុងចំណុចនេះខ្ញុំមិនបានដឹងទេព្រោះណាសហសេវកខ្ញុំដែលបានមកគឺជាប្រធានរបស់ខ្ញុំផ្ទាល់តែម្ដងហើយគាត់តែងតែនិយាយលេងធម្មតាខ្ញុំដែលបានចាប់អារម្មណ៍ផង ແລະຍ້ອນຈັບອารົມຕາຄໄມກະຫອມນຸມີໂຕປັນນາອີ່ປັນນາພຸອິນສີຈົນມໍເຄສພອນກະຈົນມໍຍັງທັງທໍາມະດາລັດກຳຈີແຕ່ງແຕ່ມີອະທິດໄສໂຕກົບຕະກແຫຼງອ້ອຍແຕ່ຍັງສາລະພຽບຈັ່ງນະບາດນີ້ຍົ້ມຍໍອາທົວນຶງດັກຄູນຫມໍຍົ້ມແດ່ບານສູນນໍມາໄລກັດກຶດຕາເລື່ອງການບໍາເປັນການງານຂອງຍົ້ມປັ່ນນັ້ນເດ Monsieur Chou Vin, quand vous avez finalement appris que Hampin était Dutch, était le directeur de S21, est-ce que vous vous êtes senti, après coup, trahi par Hampin parce qu'il a dissimulé son nom
sont pas ces criminels et parce qu'il aurait pu mettre en danger la vie ou l'enseignement dans votre établissement, la vie des étudiants ou l'enseignement. Est-ce que vous êtes dit à ce moment-là, c'est incroyable, Butch est vraiment un excellent comédien pour avoir réussi à tromper tout le monde? Est-ce que vous êtes dit à ce moment-là, មកដល់ថ្ងៃដែលគេចាប់ខ្លួនបានហើយទើបតែដឹងថាគាត់ឈ្មោះកាំងកៃអៀវហើយថាដូចហ្នឹងគឺថាខ្ញុំមានរំភើបក្នុងចិត្តថាគាត់នឹងដូចជាក្បត់រហូតដល់ពេលនេះខ្ញុំនិយាយថាបើប្រហែលជាគាត់ជួបមកខ្ញុំប្រហែលជាគាត់នឹងប្រពេលនោះខ្ញុំអត់ដឹងទេអត់ដឹងអីទាំងអស់មកដល់ពេលនេះប្រហែលជាគាត់ឃើញខ្ញុំហើយសើចនៅពេលទៅមើលរបស់គាត់ជាការកន្លងមកធ្វើឲ្យមានការភ័យខ្លាចទូទាំងប្រទេសផង ហើយខ្ញុំក៏រំភើបចិត្តថាມັນគួរប៉ុន្តែអ្វីដែលគាត់នៅជាមួយខ្ញុំគឺខ្ញុំមិនបានប្រើប្រាស់គាត់ឲ្យវាល្អកកខ្ញុំមិនអីទេខ្ញុំអត់ដឹងទិលសោះទើបគេចុចចាប់បានហើយដឹងតែឃើញតាមទូទស្សន៍ទៅបានគិតឃើញថាអូសម័យនោះបើសិនណាជាគាត់មានចិត្តក្បត់ហើយស្លាប់ខ្ញុំផែលជាស្លាប់ដូចគ្នាប៉ុន្តែខ្ញុំមិនមានតែចិត្តដល់ប៉ុណ្ណោះទេព្រោះទៅមើលរបស់គាត់ធ្វើល្អធម្មតាដូចគេដូចឯង Je vous remercie, Monsieur le Président. Je n'ai plus de questions. Merci, Monsieur le Président. មេធាវីការពារក្តីដើម្បីមានឱកាសក្នុងការតាំងសំណួរចំពោះសាក្សីរូបនេះប្រសិនបើមានសូមអញ្ជើញមេធាវីការពារក្តីសូមអរគុណលោកប្រធានលោកជូវិនខ្ញុំសូមអនុញ្ញាតសួរលោកដូចតទៅសួរថាតើ លោកកាំងកាជឿឬនិយាយហៅថាលោកហងពិននោះមករួមរស់ជាមួយរដ្ឋាភិបាលបច្ចុប្បន្ននេះមុនសមាហរណកម្មឬនៅពេលសមាហរណកម្ម បាទ លោកតាំងពីខ្ញុំស្គាល់មកគាត់ថាឃើញគាត់មកក្រោយសមាហរណកម្ម ព្រោះថាកាលមានសមរណកម្មទេមានគ្រូមកពីជើងដើម្បីដាក់បញ្ចូលគ្នាពន្រៀនក្រុមការគ្រប់គ្រងរបស់ការិយាល័យអមស្រុកដូចគ្នាកាលនោះស្រុកពីរកាន់តែមួយមានស្រុកស្វាយជ័យមួយស្រុកថ្មពួរមួយនៅក្រុមការគ្រប់គ្រងរបស់ការិយាល័យអប់រំស្រុកតែមួយដូច្នេះតំបន់មាន២ប៉ុន្តែក្រោយសមរណកម្មបានខ្ញុំមានសិទ្ធិគ្រប់គ្រងគ្រូទាំងអស់ សូមអរគុណអញ្ចឹងក្រោយពីពេលសមាហរណកម្មបានន័យថានៅពេលដែលគាត់បានមករួមរស់គឺបានន័យថាពេលដែលគាត់ចេញពីខ្មែរក្រហមមកហ្នឹងតើគាត់មាននៅតាក់ទងជាមួយពួកខ្មែរក្រហមដទៃទៀតដែរឬទេ នៅពេលអំឡុងពេលដែលគាត់បានមកក្រោយសមារណកម្មមកឃើញថាតាមខ្ញុំសង្កេតតាមដានទៅឃើញថាដោយអត់ទាន់មានទាក់ទងអីទេគាត់ខ្លាចខ្លួនមកពីនោះហើយគាត់មកក្នុងស្វ័យជ័យតែម្ដងគាត់បានទៅណាទីអានេះតាមទង្វើនៃរយៈពេលដែលគាត់មកក្នុងជាមួយខ្ញុំរយៈពេលខ្លីព្រោះមនុស្សការិយាល័យឆ្នាំ 95 ទៅពន្រៀននៅកៅ6នោះអនុជាល័យដោយកន្លែងនេះខ្វះគ្រូផងតាមសំណូមពររបស់នាយកផងក៏បានបញ្ជូនគាត់ទៅផុតតែពេលផុតពីនោះទៀតខ្ញុំក៏ដាប់អត់បានដែរសូមអរគុណក្នុងមករយៈពេលដែលគាត់បានមករួមរស់ជាមួយលោកអញ្ចឹងលោក
bà chạy cho bà hỏi tha mình miên tẹt tông chỉ mùi nâng khmai có hôm tì tì chẳng khi nhóm ai xu lụ tì tha ta chun chụp cháu bà chạy bón nha đài mở rùm rùa chỉ mùi lúc ta đài miên bà nhà vấy thưa ơi là ọ có đó giả hạ cung đài rì tì បាទជម្រាបសាសថាគាត់ដឹកបានមានបញ្ហាឲ្យដល់សហគមន៍ផងហើយក្នុងជួរគ្រូបង្រៀនក៏គាត់បានបានបង្កបញ្ហាអីគាត់នៅតែស្ងប់ស្ងៀមយូរយូរទៅសុំខ្ញុំទៅសុំជាបាប់ទៅពហិនៅបាត់ដំបងនេះតាមគាត់ស្នើសុំជាបាប់ខាងយេស៊ូប៉ុណ្្នឹងទេសុំអរគុណអញ្ចឹងតើជន់ជាប់ចោតនេះ អាចរស់នៅក្នុងសហគមន៍តទៅទៀតបានឬទេសូមលោកបញ្ជាក់មើលតាមការសន្និដ្ឋានរបស់លោកតាមការសន្និដ្ឋានរបស់ខ្ញុំតើការរស់នៅរបស់គាត់នៅក្នុងសហគមន៍នៅភូមិផ្គំឬមួយក៏នៅខាងស្វាយជេនៅជាមួយលោក នៅជាមួយខ្ញុំគឺអាចបន្តបានព្រោះការគ្រប់គ្រងរបស់គេគឺច្រើនលោកមេធាវីកាលពីក្តីសូមរៀបចំសំណួរឡើងវិញមិនក៏បីសួរនៅសំណួរណាបំណងឲ្យចម្លើយរបស់សាក់សីតបវិញជាសេចក្តីសន្និដ្ឋាននោះទេពីព្រោះសាក់សីពុំមានគុណភាពធ្វើសេចក្តីសន្និដ្ឋានដូចអ្នកជំនាញទេអញ្ចឹង អ្នកទាំងពីរនេះគឺចូលរួមនៅក្នុងដំណើរការនីតិវិធីខុសគ្នាអញ្ចឹងសូមលោកស្ដាប់សំណួរម្ដងទៀតអញ្ចឹងក្នុងមករយៈពេលដែលជន់ជាប់ចោតរស់នៅជាមួយលោកអញ្ចឹងជន់ជាប់ចោតអាចរស់នៅជាមួយសហគមន៍បានមែនឬទេ បានអង្គធានគាត់អាចរស់នៅបានសូមអរគុណពេលដែលមហាជនគេឲ្យរហស្សនាមគាត់ថាជាគ្រូតាដោយមហាដោយពេលនោះគេយល់ថាគាត់បានបង្រៀនល្អជាងគេ តើមានគុណសម្បត្តិអ្វីក្រៅពីនេះទៀតទេដែលគេឲ្យរហស្សនាមថាគ្រូតានោះសូមលោកបញ្ជាក់ខ្ញុំតែងតែសួរទៅលើបុគ្គលិកម៉េចបានហៅគ្រូតាព្រោះតែកន្លែងនោះកន្លែងនេះណាដែលមានប្រជាប្រិយភាពខាងការបង្ហាត់បង្រៀនមានការរស់នៅជាមួយសហគមន៍ចូលចោះហើយគេក៏សរសើរពីអ្នកដទៃផងនោះគេនឹងឲ្យប្រសិទ្ធិនាម គាត់ហើយគាត់តំបន់នោះគេនិយមណាស់អ្នកណាដែលលេចធ្លោជាងគេគេហៅគ្រូតាគេហៅបងធំយ៉ាងម៉េចសូមអរគុណលោកជូវិនដែលលោកបានឆ្លើយសំណួររបស់ខ្ញុំហើយសូមខ្ញុំសូមអស់សំណួរហើយសូមលោកប្រធានមេត្តាអនុញ្ញាតឲ្យលោកមេធាវីការពារក្តីអន្តរជាតិមេត្តាសុបន្តសូមអរគុណ តែជាបន្តអរខ្ញុំរះយើងរំលឹកដល់សាក់សីថាគួររំលឹកឡើងវិញក្នុងការប្រើពាក្យសមរណកម្មនេះការដែលធ្វើមាតុភូមិនិវត្តន៍ដោយអនុវត្តតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីនោះរឿងមួយហើយរឿងមួយទៀតគឺសមរណកម្មកម្លាំងកងទ័ពខ្មែរក្រហម ដែលមិនបានចូលរួមនៅក្នុងការបោះឆ្នោតតាមការរៀបចំរបស់អង្គការសហជីវជាតិនោះរឿងមួយទៀតគឺនៅក្នុងខែ6ឆ្នាំ1996ហើយនឹងដំណាក់កាលចុងក្រោយមួយទៀតនៃកម្លាំងដែលនៅសេសសល់នេះជាការគិតអំពីកលបវត្តដើម្បីឆ្លើយតបទៅនឹងសំណួរផ្សេងៗឲ្យបានច្បាស់ បើពុំរួចនេះទេវាអាចភាន់ច្រឡំប្រវត្តិសាស្ត្រនាំឲ្យមានបញ្ហាស្មុគស្មាញដល់ការវិភាគរបស់អង្គជំនុំជម្រះដែរលោកយល់ទេបញ្ហានេះ
ពីព្រោះសមរណកម្មនេះគឺយើងប្រើវាមានអាចនិយាយជារួមប៉ុន្តែមួយគឺការធ្វើមេត្តាភូមិនិវត្តន៍របស់កាលនោះគឺខាងត្រីភិក្ខីគឺនៅក្នុងអំឡុងពេលនៃការអនុវត្តនៅកិច្ចប្រំពៃងទីក្រុងប៉ារីសដើម្បីស្វាតសមរណកម្មមកបោះឆ្នោតឆ្នាំ 1996 đình đào mùi tiện tình vì những chất tử rất hơi có miền cá bẹp bọn chất đất tên nâng này dụ bài đó bỏ không ai có hôm phong đài đây vì miền cá bẹp bọn tên nâng chân chập chào luôn có tốt chỉ bần to xong anh chừng lục phong xóa rú đồng bây đồng miền nóng cá nóng cá xua xâm nùa đó xã xây rụng đi. Merci, Monsieur le Président. Bon après-midi. Monsieur le témoin. Vous avez donc dit à la Chambre que vous alliez apprécier Duc à l'époque, même s'il ne portait pas ce nom. Vous avez dit également que vous avez été très surpris. Mais quand vous avez appris que c'était l'ancien directeur de S21, ma question est la suivante. Est-ce que vous n'avez pas eu de problème pour venir témoigner ici aujourd'hui pour lui? ក្នុងការមកផ្ដល់ចម្លើយនៅក្នុងថ្ងៃនេះថាតើលោកមានជួបបញ្ហាណាទេពេលដែលលោកមកផ្ដល់សក្ខីកម្មនៅទីនេះហើយលោកមានការពិបាកក្នុងចិត្តទេនៅពេលដែលមកផ្ដល់សក្ខីកម្មនេះនៅពេលនេះលោកបានដឹងហើយថាលោកនឹងគឺជាអតីតប្រធានសមភៃមួយគឺ តើលោកគិតអំពីអតចរិតតើលោកយល់យ៉ាងម៉េចអំពីអតចរិតរបស់ជនជាប់ចោតនេះបានលោកប្រធានក្រោយពីគាត់ក្រោយពីដឹងថាគាត់នឹងជាមេគុកទួលស្លែងរហូតមកដល់ពេលនេះខ្ញុំបានមកធ្វើជាសាក្សីនេះគឺខ្ញុំសូមឆ្លើយតែការពិតតាមត្រង់ តែដឹងថាគាត់ជាមេ26មួយក៏ខ្ញុំក៏មិនដឹងថាតើធ្វើយ៉ាងម៉េចដូចគ្នាអានេះធ្វើទៅតាមការតបកិច្ចទៅតាមការចង់អល់បង្ហាញរបស់តឡាការខ្ញុំក៏ឆ្លើយតាមធម្មតាតែតាមខ្ញុំដឹងតាមខ្ញុំបានឮបានឃើញហើយនឹងការអនុវត្តរបស់គាត់ផ្ទាល់គឺឃើញថាអញ្ចឹង Et vous nous avez décrit quelqu'un que vous avez pu apprécier pendant toute la personne, pendant toute la période où vous l'avez connu. C'est bien cela. Vous l'avez apprécié, vous nous avez décrit ses qualités pendant toute cette période. C'est bien cela. មានបាននិយាយដូច្នោះដែរឬទេ
ខ្ញុំបាននិយាយដូច្នោះមែនការទៅសើគាត់ទៅតាមការដែលគាត់ធ្វើបានធ្វើការហើយជាស្ដែងនេះជាគុណសម្បត្តិរបស់គាត់ទោះបីថាគាត់ធ្វើអីក៏ខ្ញុំវាអត់ដឹងដែរនេះជាខ្ញុំនិយាយតាមពិតតាមត្រង់ C'est bien ce que la chambre attendait de vous, monsieur, oui. Que vous disiez la vérité. Vous avez détaillé devant cette chambre tout ce que vous avez connu de l'accusé et je vous en remercie au nom de la défense. Je vous remercie d'être venu jusqu'ici. ហើយក្នុងនាមជាមេធាវីការពិក្រីខ្ញុំសូមថ្លែងអំណរគុណចំពោះលោកដែលលោកបានផ្ដល់ដំណើរមកផ្ដល់សក្ខីកម្មអំពីអតិចរិតរបស់ជនជាប់ចោតខ្ញុំពុំមានសំណួរសួរទៅកាន់លោកទៀតទេសូមអរគុណលោកប្រធានអរគុណលោកជូវិនដែលបានអញ្ជើញមកដល់សក្ខីកម្មនៃចំពោះមុខអង្គជំរះ តាមការកោះហៅរបស់អង្គជើងជំរះហើយអង្គជំរះក៏គាត់សម្គាល់ឃើញថាមានការលំបាកនៅក្នុងការប្រជុំនិងឆ្លើយនិងសំណួរផ្សេងៗពីអង្គជំរះនិងពីភាគីដែលទៅចូលរួមនៅក្នុងកិច្ចដំណើរការនីតិវិធីស្ដាប់សក្ខីកម្មរបស់លោកប៉ុន្តែអង្គជំរះក៏សម្គាល់ឃើញថាលោកបានប្រឹងប្រែងអស់ពីលទ្ធភាពនៅក្នុងការអនុវត្តកាតព្វកិច្ចក្នុងនាមជាសាក្សីហើយដំណើរការក្នុងការ ស្ដាប់លោកក្នុងនាមជាសាក្សីបានដល់ទីបញ្ចប់ហើយនៅដូច្នេះលោកអាចត្រឡប់ទៅលំនៅឋានរបស់លោកវិញបានឬក៏លោកអាចទៅទីកន្លែងណាដែលលោកចង់ទៅបានហើយចាប់ពីនេះទៅណាហើយមន្ត្រីតុលាការសម្របសម្រួលជាមួយនឹងអង្គភាពគាំពារសាក្សីនិងអ្នកជំនាញដើម្បីរៀបចំជូនដំណើរសាក្សីដែលបានផ្ដល់សក្ខីកម្មរួចហើយ ឲ្យគាត់បានវិលត្រឡប់ទៅលំនៅឋានរបស់គាត់វិញហើយដោយឡែកសាក្សីពីរូបទៀតដែលមិនទាន់ធ្វើសក្ខីកម្មគឺសូមជម្រាបគាត់ថាដោយពេលវេលាថ្ងៃនេះគឺអស់ហើយយើងលើកដំណើរការសម្ណការខ្ញុំកាប់ត្រាប់សាក្សីពីរូបនោះទៅព្រឹកថ្ងៃស្អែកដូច្នេះអង្គសម្ណការប្រកាសផ្អាកដំណើរការសម្ណការសម្រាប់ថ្ងៃនេះត្រឹមនេះហើយសម្ណការលើកបន្ត ទៅថ្ងៃស្អែកចាប់ពីម៉ោង9ព្រឹកតទៅអនុរិយមន្ត្រីឃុំឃាំងឲ្យនាំជនចាប់ចោតទៅកាន់មន្ត្រីឃុំឃាំងវិញហើយឲ្យនាំជនចាប់ចោតមកកាន់សាធារណការនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង9ជាកំណត់